ពោសុំចម្រើនពរញោមញាតពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិខ្មែរជាហោហែទាំងក្នុងប្រទេសក្រៅប្រទេសបោខណៈពេលនេះស្មារតីលូនសុវត្ថិកំពុងមានវត្តមាននៅទីតាំងកន្លែងដែលយើងចាប់ផ្ដើមដំណើរការកសាងទីកន្លែងតម្កល់ព្រះពុទ្ធរូបຕົកនៅក្រោមដើមឈើក្នុងព្រៃសង់សហគមន៍រុក្ខវឿនលោកញាតិញោមឃើញហើយជាងកំពុងតារេបអិតពោរេបអិតហើយកន្លែងតម្កល់ព្រះពុទ្ធរូបនោះរេបអិតហើយតែមិនចាំបូកមិនចាំចាក់ដីទេដែលមានកម្ពស់1ម៉ែត្រ4ជ្រុងកម្ពស់1ម៉ែត្រ4ជ្រុងហើយទៅស្រាប់មកអាយ៉រមុខនេះយើងរៀបអិត3ជួរឡើងកម្ពស់3អិតឡើងហើយ3ម៉ែត្រ4ជ្រុង3ម៉ែត្រ4ជ្រុងអាយ៉រមុខនេះកន្លែងសម្រាប់យើងអង្គុយគោរពបូជាថ្វាយបង្គំនមស្ការចំពោះគុណព្រះសម្មាសម្ពុទ្ធដែលព្រះអង្គប្រតិបត្តិដ៏ត្រង់ដ៏ត្រឹមត្រូវតាមផ្លូវអថង្គិកមគ្គទាំង8មានសមាទិដ្ឋិកិត្តត្រូវណាសមាវាចាសមាកមន្តៈសមាអាជីវៈសមាសតិសមាសមាធិជាដើមឡើងទៅចរន្តពោហើយនឹងប្រតិបត្តិតាមផ្លូវសិលសមាធិបញ្ញាដែលនាំឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធចៅមកុដក្នុងភពត្រៃច្រើនពោក្នុងភពត្រៃហើយព្រះអង្គទ្រង់បរិនិព្វានទៅណាអស់កាលប្រមាណជា2563ព្រះវស្សា62-63ព្រះវស្សាក៏ប៉ុន្តែធម៌របស់ព្រះសម្មាសម្ពុទ្ធទាំង 84,000 ប្រធមខណ្ឌហើយនឹងបោជនីយដ្ឋានកន្លែងប្រសូតត្រាស់ដឹងបរិនិព្វានសពគ្រប់ប្រការដើមពោធិព្រឹក្សព្រះពុទ្ធរូបណាព្រះសក្យមុនីចិត្តដីសពគ្រប់គឺបានតម្កល់ទុកនៅក្នុងឋានមនុស្សផងឋានបជុងនៀកផងឋានតាវតឹងផងហើយឥឡូវនេះគឺយើងនៅសល់តែព្រះធម៌ព្រះពុទ្ធព្រះពុទ្ធគឺនៅសល់តែព្រះពុទ្ធរូបទេឯព្រះពុទ្ធអង្គដែលទ្រង់គង់ធរមានឡើយគឺព្រះអង្គបរិនិព្វានទៅហើយដូច្នេះនៅឡើយតែពុទ្ធបរិស័ទទាំង4ជំពូកដូចជាផ្កាឈូកក្នុងជលឋានបូរះណាក្នុងបង្ព្រះត្រៃលៀកពលដែលនាំលោកនេះពុទ្ធបរិស័ទនឹងឲ្យបានឆ្លងកាត់នៅមហាសមុទ្រធនដគឺវដ្តសង្សារកើតចាស់ឈឺស្លាប់ដូច្នេះយើងប្រញាប់ត្រូវខំនាំគ្នាសន្សំកសាងធ្វើអំពើល្អធ្វើបុណ្យកុសលមេផលដូចជាការឲ្យទានរសាសិលចម្រើនមេត្តាភាវនាឬក៏នាំគ្នាវេជ្ជអំពើបាបទាំងឡាយទាំងពួងដោយកាយវាចាចិត្តហើយធ្វើតាមអំពើល្អណាដោយកាយវាចាចិត្តនិងជំរះសម្ដានចិត្តឲ្យស្អាតបរិសុទ្ធផុតចាកគ្រឿងមន្ទិលសៅម៉ងគឺលោភៈ
ទោសៈមោហៈច្រើនពោដែលជាកិលេសរិតណារូបរិតនៅខណ្ឌសណ្ដានឲ្យយើងមិនស្គាល់អំពីប្រាណមិនស្គាល់ពីអនិច្ចំទុក្ខអនត្តាដូច្នេះយើងទាំងអស់គ្នាមនុស្សសត្វទេវតាក្តីណាគឺសត្វតកើតចាស់ឈឺស្លាប់ដូចគ្នាអញ្ចឹងយើងត្រូវមនីមនីខំធ្វើបុណ្យដូចជាយើងធ្វើបុណ្យខ្មែរជួយខ្មែរជាហូហែតាមរយៈស្មារតីលួនសុវត្ថិដូចជាការកសាងផ្លូវថ្នល់ម្ដងទឹកស្រះស្ពានសាលារៀនវត្តអារាមពោកសាងបញ្ចុះសាលាសំណាក់កសាងកុដិនិងសាលាក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបដែលកំពុងដំណើរការហើយនឹងឥឡូវនេះគឺយើងចាប់ផ្ដើមដំណើរការកសាងកញ្ចក់ផងហើយមកកសាងពុទ្ធរូបនៅទីនេះដែលមានសទ្ធាជ្រះថ្លាពីញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសតែងតែមានជំនឿជឿជាក់ទុកចិត្តណាមកលើកស្មារតីលួនសវាតដើម្បីចាត់ចែងក្នុងជំនួយមនុស្សធម៌ខ្មែរជួយខ្មែរជាហូហែថ្ងៃនេះផងដែរគឺ30មីនា2019ពោជាចុងខែទៀតហើយថ្មិចបើកថ្មិចបើកគឺមួយខែអញ្ចឹងទៅអូហើយចូលខែថ្មីគឺខែមេសាហ្នឹងថ្ងៃនេះ31បងថ្ងៃនេះ31ណាហ្នឹងហើយថ្ងៃនេះ31គឺជិតដាច់ហើយស្ដាច់ស្អែកហ្នឹងចូលខែមេសាគឺយើងដឹងហើយគឺខែចាចូលឆ្នាំហ្នឹងណាអូនៅមួយទឹកជាងទៀតហ្នឹងមួយទឹកអីទៀតហ្នឹងគឺចូលឆ្នាំហើយគឺដូច្នេះហើយនៅឡើយតែយើងទាំងអស់គ្នាពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិខ្មែរជាហូហែដែលបានផ្ដល់ជំនួយជួយជាលក្ខណៈមនោសធម៌ក្តីចូលបុណ្យកសលដល់ពុទ្ធសាសនាក្តីសង្គមជាតិក្តីមនោសធម៌ក្តីហើយដំណើរការនៃការកសាងទីកន្លែងតម្កល់ព្រះពុទ្ធរូបនេះគឺបន្ទាប់ពីយើងធ្វើកលែងតម្កល់រួចស្រាច់បាច់ស្រួលបួលហើយបានយើងដឹកព្រះពុទ្ធរូបដែលកសាងឡើងពីថ្មភ្នំថ្មភ្នំមកព្រះវិហារណាខេត្តព្រះវិហារដែលជាងចម្លាក់ឆ្លាក់នៅភ្នំសន្ទុកខេត្តកំពង់ធំកពស់1ម៉ែត្រកន្លះទ្រង់ឈោដូចជាឈោទ្រង់អភ័យសត្វទ្រង់បណ្ឌិបាទទ្រង់ប្រមាលមើលបនិស័យសត្វទ្រង់ខ្ចាញ់មាទ្រង់ត្រាស់ដឹងទ្រង់អីសពគ្រប់នឹងគឺក្នុងមួយព្រះអង្គចាប់ពី400ដុល្លារឡើងទៅនឹងគ្រាន់តែប្រពុតរូបទេបើញោមមានសទ្ធាត្រឹម400ក៏ជាវត្រឹម400 500ជាវតាម500 6 7 8 9 1000ទៅតាមទំហំធំតូចហើយនេះកន្ទូប្រពុតរូបតែដោយឡែកគឺយើងចំណាយផ្សេងផ្សេងលើថ្លៃជាងនោះដូចជាងកំពុងរៀបនោះថ្លៃជាងគឺអស់300,000រៀលក្នុងមួយតូនេះណាមកតូទាំងអស់មកតូតំកល់នេះទៀងរៀបបូកស្អីស្អីទាំងអស់ទៀងនោះតូនោះ1ម៉ែត្រ4ជ្រុងហើយកពស់1ម៉ែត្រអានេះកពស់3អិតហើយ3ម៉ែត្រ4ជ្រុងខាងមុខពោហើយនឹងសម្ភារៈផ្សេងផ្សេងទៀតបើសរុបទៅយើងចំណាយក្នុងមួយកន្លែងនេះអស់200ដុល្លារថែមទៀតហើយពោអស់200ដុល្លារអាចលើសពី200ផងនៅឆ្លាក់ឈ្មោះឆ្លាក់អីថែមទៀតអាចទៅលៀបថ្នាំលៀបអីថែមទៀតណាលៀបពើស្លឹកឈើស្លឹកអីព្រោះក្នុងព្រៃនេះយើងអត់ត្រូវការឆោតឆាយទេយើងក្នុងន័យ
សម្របសម្រួលទៅតាមទេសភាពនៃធម្មជាតិដែលមានទេសភាពពើបៃតងដូចមានយោមឃើញដើមគគីណាដើមគគីបោធំឥឡូវពុទ្ធរូបយើងនេះកសាងនៅចន្លោះដើមគគីដើមឈើទៀលដើមឈើផ្សេងផ្សេងអូនឹងដើមគគីហើយយើងងាកមកខាងនេះបោអូខាងនេះយើងឃើញដើមឈើផ្សេងផ្សេងអានេះគគីដែរបោត្រង់ខ្លឹងគគីអូសត្វត្រូវប៉ាន់ឈ្មោះគេហើយច្រើនបោហ្នឹងហើយត្រង់ត្រង់ខ្លឹងយកមើលកពស់ចូលប្រហែលជា3 40ម៉ែត្របោហើយងាកទៅនោះដើមឈើទៀលញោមញោមដើមឈើទៀលខាងនេះដែលគេគេជួហៅថាជឿច្បាស់ណាញោមជឿច្បាស់អូកន្លែងដើមច្បាស់ហ្នឹងហើយតាមច្បាស់នេះគឺចោះចូលជឿណាញាតិញោមនេះជឿគោអាហ្នឹងឯងឆ្នាំងបាយរបស់នេះរស់នៅក្បែរព្រៃតនីកាតនីកាដើមឈើណាហ្នឹងហើយអត់ចេះរញស្ងួតព្រោះដើមឈើនេះរស់បានរាប់រយឆ្នាំណាញោមអញ្ចឹងយើងទទួលផលពីជឿញោមឃើញនេះគេដងជឿធំនឹងឈ្ងុយស៊ីកាតទេណាជឿអត់កាតទេណាគេយកទៅលាបធ្វើផលិតផលផ្សេងផ្សេងជាពិសេសដូចជាលាបទុកលាបអីឬក៏ធ្វើអីណាចម្រាញ់ហើយមានក្រុមហ៊ុនញោមចេញទៅក្រៅទៀតអញ្ចឹងយើងធ្វើនៅចន្លោះនេះឯងហើយបន្ទាប់ទៅវាមានអូមានអូទឹកញោមឃើញនេះអូជ្រុងគូសំដែរអូមានអូទេសភាពប្រពបអូបាត់អូទឹកនេះតាមព្រះដេចគុណប៊ុនសលូតថានឹងបង្កើតឲ្យមានតំបន់អេកូទេសចរធម្មជាតិជីកទុកជីកកណូតលំហែកាយយាចឹងទៅហើយនឹងជីកកង់ក្នុងព្រៃប្រក្សាហើយខាងនោះស្ពានច្រើនពោស្ពានគេហៅថាស្ពានឆ្លងទៅខាងនោះទៀតពោដីព្រៃសង្ឃសហគមន៍រុក្ខវណ្ឌខេត្តឧត្តរមានជ័យនេះគឺមានផ្ទៃដីជាង 30,000 ហិកតាពោជាង 30,000 ហិកតាណាអញ្ចឹងយើងអ្នកក៏មើលប្រៃប្រសាដែលយើងកង្កល់ពុទ្ធរូបទុកហ្នឹងគឺទីនេះឯងមកផ្អងបងហើយនៅខ្មាច់បំរីខាងនោះមកផ្អងឥឡូវយើងបានតម្កល់នៅទីនេះបាន5ផ្អងបងបាន5ផ្អងតែមិនទាន់គ្រប់គ្រឿងទេយើងត្រូវការពុទ្ធរូបច្រើនអង្គរាប់រយអង្គអញ្ចឹងទៅបើញាតិញោមមានសទ្ធាណាអាយយោមខ្លះតែអីហូចធ្វើបន់កសាងពុទ្ធរូបអីទៅຕົកក្រោមដើមឈើបាបល្អយហើយអត់មានណាគោរពអត់មានគូសំគេធ្វើຕົកក្នុងវិឡាក្នុងផ្ទះក្នុងពហិយក្នុងកត់ហ្នឹងហើយគេធ្វើប្រាសាទមាសប្រាសាទប្រាក់តម្កល់ពុទ្ធរូបហើយយើងមកធ្វើពុទ្ធរូបអីຕົកក្រោមដើមឈើអញ្ចឹងយើងធ្វើបន់រៀងខុសគេតែមិនមែនខុសគេទេគឺយើងធ្វើបន់ត្រឹមត្រូវតាមផ្លូវរបស់ព្រះសម្មាសម្ពុទ្ធដែលកាលព្រះអង្គទ្រង់គង់ធរមាននៅឡើយព្រះអង្គប្រសូតត្រាស់ដឹងព្រះនិព្វានសត្វក្រោមដើមឈើញោមមិនមែនប្រសូតត្រាស់ដឹងព្រះនិព្វានក្នុងកុដិក្នុងពហិយក្នុងវត្តអារាមក្នុងសថាគារក្នុងវៀងទេណាព្រះពុទ្ធជាព្រះរាជបុត្រព្រះបាទសទ្ធោទនៈនិងព្រះនាងសិរិមហាមាយាដែលជាត្រកូលក្សត្រស្ដេចជាជារានពោក៏ប៉ុន្តែព្រះអង្គមិនប្រសូតនៅក្នុងវៀងបែកទៅប្រសូតឧសៀនលំពិនីអូ
ព្រៃអូសៀននំពេញនៃដែលសម្បូរដោយព្រៃប្រក្សាណាបក្សីបក្សារស់នៅឥឡូវព្រះអង្គព្រះនិព្វានទៅហើយដូច្នេះនៅឡើយទៅយើងធ្វើព្រះពុទ្ធរូបតម្កល់ក្នុងព្រៃឈើទីនេះកន្លែងនេះក្នុងគោលបំណងទី1ដើម្បីគោរពបូជាណមស្ការប្រសងគ្រប់អង្គពុទ្ធបរិស័ទពេលមកធ្វើបុណ្យធ្វើទាននៅព្រៃសង្ឃសហគមន៍រុក្ខវឿនញាតិញោមមកធ្វើបុណ្យសង្ឃទានយើងអាចមកសង្ឃទានកណ្ដាលព្រៃអញ្ចឹងមានព្រះពុទ្ធរូបមានកន្លែងតម្កល់អីចឹងទៅហើយមកផ្នែកទៀតដើម្បីព្រះពុទ្ធនិមិត្តរូបនៃព្រះពុទ្ធតំណាងឲ្យព្រះពុទ្ធដែលព្រះពុទ្ធជាការពារព្រៃឈើការពារសិទ្ធិមនុស្សសិទ្ធិសត្វសិទ្ធិសម្បត្តិធនធានធម្មជាតិទឹកដីព្រៃឈើគឺព្រះពុទ្ធនឹងឯងការពារទាំងសិទ្ធិទេវតាទៅទៀតបានប្រព្រំយមយៈគឺព្រះអង្គប្រោសទាំងអស់ហើយទី3គឺដើម្បីសេរីសុខស្បៃដើម្បីសេចក្តីសុខដល់មនុស្សសត្វសម្បត្តិធនធានធម្មជាតិព្រៃឈើសត្វព្រៃនៅតំបន់នេះអូហើយទី4ក្នុងនៃអេកូទេសចរធម្មជាតិញោមញាតមកទេសនាព្រៃឈើផងមកថ្វាយបង្គំនមស្ការចំពោះគុណព្រះសម្មាសម្ពុទ្ធផងអូហើយបំណងគឺផ្សារភ្ជាប់ព្រះពុទ្ធសាសនានិងព្រៃឈើនិងសត្វព្រៃនិងសង្គមជាតិណាញោមញាតដូច្នេះជាងថ្ងៃនេះធ្វើមួយថ្ងៃអត់ទាន់ហើយទេអាចតែ2ថ្ងៃបានហើយអូអាចតែ2ថ្ងៃទេញាតិញោមអូនឹងអូទៅកំពីនោះមកដែរគឺ3ម៉ែត្រពីនោះទៅនោះ3ម៉ែត្រពីនោះមកនេះ3ម៉ែត្រពីនេះមកនេះ3ម៉ែត្រ3ម៉ែត្រ4ជ្រុង3ម៉ែត្រ4ជ្រុងអាយកមកហ៎ហើយដោយឡែកកន្លែងនេះគឺ1ម៉ែត្រ4ជ្រុងហើយកពស់1ម៉ែត្រអូកន្លែងខាងក្នុងជាក់3ហើយរៀបអិត2អានេះរៀបអិត3រៀបក្រោមបានទៅបាន1ស្អែកថែម2ពីលើទៀតបានចាក់ដីកន្លែងនេះបានចាក់ចាក់សាបកន្លែងនេះក៏ចាក់សាបដាក់ដែកដាក់អីអូហើយតែយើងបានក្រាលការ៉ូទេពួកយើងគន់តែចាក់សាបចាក់អីល្អល្អិតល្អន់ទៅណាតាមធម្មតាតាមធម្មជាតិក្នុងព្រៃទៅបើយើងធ្វើឲ្យវាលើសលុបពេកក៏វាមិនសូវហឺហាយើងមិនចង់បានហឺហាដូចនៅក្នុងស្រុកក្នុងភូមិទេនេះគឺក្នុងព្រៃណាអូហើយបើធ្វើឲ្យល្អល្អិតល្អន់មែនតែនទិញថ្មបាយក្រែមមករៀបហ្មងណាទិញថ្មបាយក្រែមឬក៏ថ្មភ្នំទិញទៅឲ្យកពស់1ម៉ែត្រហ្មងលើកដាក់ហ្មងដាក់ប្រពុតពីលើមកអូជាប់រាប់ពាន់ឆ្នាំជាប់រាប់ពាន់ឆ្នាំឥឡូវប្រពុតយើងកសាងពីថ្មភ្នំក៏ប៉ុន្តែបលាំងស្អីស្អីនេះគឺកសាងពីដីឥដ្ឋថ្មងបងអញ្ចឹងអរគុណផងដែរដល់ញាតិញោមដែលបានចូលបន់ជាហោហែក្នុងនោះមានឧបាសកលោកប៊ុនលេងឧបាសិកាអេតឆៃគីមពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកជាវព្រះមួយព្រះអង្គចំនួន400ដុល្លារឧបាសិកាអេតឆៃហុងពីឡុងបិចណាកាលីហ្វ័រញ៉ាអាមេរិកព្រះមួយព្រះអង្គឧបាសិកាតាន់កំប្រួនឧបាសិកាតាន់កំប្រួនពីឡុងបិចកាលីហ្វ័រញ៉ាអាមេរិកមួយព្រះអង្គលោកប៉កសម្បត្តិពលលោកប៉កសម្បត្តិហើយអ្នកស្រីអស់ថ្មហុកហុកពីហុកចាន់ណរិតពលពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកមួយព្រះអង្គហើយញោមឧបាសិកាសៅភឿនខុនឬក៏ខុនសៅភឿនណាពីឡុងបិចកាលីហ្វ័រញ៉ាអាមេរិកមួយព្រះអង្គឧបាសិកា
អឺលោមេងខូនឧបាសកាលោមេងខូនពីប៉ារីសប្រទេសបារាំងមួយព្រះអង្គឧបាសកលោមេងហូលោមេងហូពីប៉ារីសប្រទេសបារាំងមួយព្រះអង្គហើយឧបាសិកាងួនឈុនឡាយឧបាសិកាងួនឈុនឡាយពីប៉ារីសប្រទេសបារាំងមួយព្រះអង្គដូច្នេះសរុបទៅដូចបាន10អង្គហីព្រោះហើយ10អង្គយើងសម្គាល់នៅព្រៃមេតាធម្មជាតិខេត្តកំពង់ស្ពឺភ្នំអរ៉ាល់5ព្រះអង្គព្រៃមេតាធម្មជាតិគឺប្រសងការពារដីព្រៃសត្វព្រៃនៅទីនោះដែរហើយនឹងសម្គាល់នៅទីនេះ5ព្រះអង្គអញ្ចឹងជំហានដំបូងនេះយើងបាន10ព្រះអង្គណានៅខាងកំពង់ស្ពឺ5ខាងឧត្តមមានជ័យ5ប៉ុន្តែនឹងអភិវនីយបណ្ឌិបាតញាតញោមចូលបន់ជាហោហែបន្តទៀតណាដើម្បីកសាងឲ្យបានច្រើនព្រះអង្គទៅជាទីជ្រះថ្លាទុកឲ្យប្រពុតគុណព្រះសម្មាសម្ពុទ្ធជួយការពារប្រៃឈើផងដែរអញ្ចឹងអរគុណញោមញាតថ្ងៃនេះ31ណាមីនា2019មកសំជួនបន់ជួនកសលមគ្គផលបានដល់ញោមញាតពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិសម្បានភិក្ខផលកសលផលបន់សម្បានសុខចម្រើនប្រកបដោយសម្បត្តិ3មនុស្សទេពតាព្រះនិព្វានកើតមាននៅពុទ្ធពោទាំងឡាយ5អាយុវណ្ណៈសខៈពលៈបដិភ្នាក់កំបីឃ្លៀងឃ្លាតឡើយបើញាតញោមមានសទ្ធាជ្រះថ្លាចូលបន់កសាងប្រពុតរុកសំតេតោងមកកាន់ថ្មភាពលូនសុវាតតាមទូរស័ព្ទលេខ012 8383 22ឬក៏ឆាតមក Facebook Page សុវាតលូនណា www.facebook.com/suvatlun សុវាតលូនគឺ SOVATHLUON ឬក៏តាម Facebook account www.facebook.com/lunsovat lunsovat គឺ LUONSOVATH ឬតាម YouTube www.youtube.com/lunsovat lunsovat គឺ LUONSOVATH អរគុណញាតិញោមសុខចម្រើន